ឯឧត្តមហ៊ុនម៉ាណីប្រកាសទទួលស្គាល់ជាផ្លូវការសមាជិកសសយកវិស័យរាយនឹងធម្មពល495រូបសមាជិកសមាជិកាសហភាពសហព័ន្ធយុវជនកម្ពុជាដែលហៅកាត់ថាសសយកវិស័យរាយនឹងធម្មពលចំនួន495រូបត្រូវបានប្រកាសទទួលស្គាល់ជាផ្លូវការនៅក្នុងពិធីប្រកាសទទួលស្គាល់សមាជិកភាពក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជានៅក្នុងវិស័យរាយនឹងធម្មពលក្រោមអធិបតីភាពឯកឧត្តមហ៊ុនម៉ាណីប្រធានសសយកនិងឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនៅក្នុងពិធីប្រកាសទទួលស្គាល់ជាផ្លូវការនេះរៀបចំឡើងនៅរសៀលថ្ងៃទី13ខែសីហាឆ្នាំ2019នៅសាលប្រជុំអគ្គនាយកដ្ឋានប្រេងកាតថ្លែងនៅក្នុងឱកាសនោះឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលបានបង្ហាញនូវក្តីរីករាយដែលបានចូលរួមនៅក្នុងពិធីប្រកាសទទួលស្គាល់ក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជាឯកឧត្តមរដ្ឋមន្ត្រីក៏បានបង្ហាញនូវមោទនភាពចំពោះការបង្កើតឡើងនៅក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជាវិស័យរាយនឹងធម្មពលដោយជឿជាក់ថាការបង្កើតនេះនឹងជាកម្លាំងចលករមួយផ្នែកទៀតនៅក្នុងបុព្វហេតុនៃកិច្ចអភិវឌ្ឍជាតិលើវិស័យរាយប្រេងកាតនិងធម្មពលលោកបានថ្លែងចាត់ទុកការបង្កើតឡើងនៅសហភាពសហព័ន្ធយុវជនកម្ពុជាថាបានចូលរួមចំណែកយ៉ាងធំធេងនៅក្នុងកិច្ចអភិវឌ្ឍសង្គមដែលមានដូចជាការគាំទ្រយុវជនឲ្យចូលរួមចលនាលើកតម្កើងកិត្យានុភាពប្រពៃណីនិងវប្បធម៌ជាតិតាមរយៈការបង្កើតនូវកម្មវិធីជាតិការចូលរួមនៅក្នុងកម្មវិធីអន្តរជាតិនានាការចូលរួមអភិវឌ្ឍសមត្ថភាពយុវជនតាមរយៈការបង្កើតនូវកម្មវិធីបណ្ដុះបណ្ដាលនិងវគ្គបំពន់ក៏ដូចជាការផ្តល់នូវអាហារូបករណ៍និងការចូលរួមផ្សេងៗជាច្រើនទៀតទាំងកិច្ចការនយោបាយសេដ្ឋកិច្ចនិងសង្គមឯកឧត្តមរដ្ឋមន្ត្រីក៏បានធ្វើការផ្ដាំផ្ញើដល់ក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជាវិស័យរាយនឹងធម្មពលលើកិច្ចប្រតិបត្តិការងាររបស់ខ្លួនមួយចំនួនដូចជាត្រូវចងចាំជានិច្ចនូវបុព្វហេតុនៃស្មារតី២ធ្នូរក្សាឲ្យបាននូវភាពចាស់ទុំការសាមគ្គីការយោគយល់និងការគោរពគ្នាទៅវិញទៅមកអនុវត្តគោលការណ៍សមូហភាពដឹកនាំបុគ្គលទទួលខុសត្រូវគោរពនិងអនុវត្តតាមលក្ខន្តិកៈនៃសហភាពសហព័ន្ធយុវជនកម្ពុជាត្រូវប្រមូលផ្ដុំធម្មពលនិងបញ្ញាញាណនៅក្នុងការចូលរួមរាល់សកម្មភាពរបស់ក្រុមការងារសសយកដើម្បីកិច្ចអភិវឌ្ឍសង្គមនិងជាពិសេសជំរុញការគ្រប់គ្រងនិងអភិវឌ្ឍវិស័យរ៉ែប្រេងកាត